ប្រសិនបន្តអ្នកបានធ្វើការជាមួយមេដែលមានចំនួនទាំង10នេះគឺចាត់ទុកថាអ hey, ្នកគឺជាមនុស្សដែលមានសមណង់1ជួយកែប្រែកំហុសអ្នកជានិច្ចមេដឹកនាំល្អគឺតែងជួយកែប្រែកំហុសរបស់អ្នកនៅពេលអ្នកមានកំហុសដោយមិនខ្លាចអ្នកខឹងឬអន់ចិត្តនឹងគាត់ឡើយព្រោះគាត់ចង់ឲ្យអ្នកបានល្អប្រសើរជាងនេះ ២មិនស្ដីបន្តោសអ្នកនៅមុខគេឬនៅទីសាធារណៈគាត់ដឹងថាបើគាត់ស្ដីបន្តោសឲ្យអ្នកនៅមុខមនុស្សជាច្រើននឹងធ្វើឲ្យអ្នកមានអារម្មណ៍ថាអៀនខ្មាស់និងអាប់អួរដូច្នេះគាត់នឹងរកឱកាសល្អដើម្បីនិយាយស្ងាត់ស្ងាត់ជាមួយអ្នកដើម្បីកាយប្រែកំហុសអ្នកការធ្វើដូច្នេះគឺជាការຕົកបុកឲ្យអ្នកផងនិងដើម្បីកាយប្រែកំហុសអ្នកផង ទី3ចេះលើកទឹកចិត្តនៅពេលអ្នកជួបការលំបាកអ្វីដែលអ្នកត្រូវការនោះគឺការជួយដោះស្រាយបញ្ហានឹងការលើកទឹកចិត្តដល់អ្នកបើអ្នកបានជួបអ្នកដឹកនាំអតដែលពួកកាយលើកទឹកចិត្តដល់អ្នកនោះអ្នកកំពុងតែមានសំនៀងហើយចូលរីករាយធ្វើកាយងាកជាមួយគាត់បន្តទៀតចុះ ទី4ស្ដាប់ផែតផលចេះស្ដាប់ផែតផលមុននឹងវិនិច្ឆ័យម៉េចដឹកនាំអោមិនងាយវិនិច្ឆ័យរឿងបៃផ្ដេះផ្ដាស់ដោយងាយទេគឺត្រូវស្ដាប់ផែតផលឲ្យយល់សិនទើបធ្វើការសម្រេចចិត្តឬវិនិច្ឆ័យតាមក្រោយធ្វើដូចនេះទើបគ្មានកំហុសក្នុងការសម្រេចចិត្តឬការដាក់ពីនៃលឺនោះណាមនេះទី5ចេះផ្ដល់ឱកាសដល់អ្នកដតីនឹងចောက်ឲ្យអ្នកដតីរីករាយជាម៉េចដឹកនាំប៉ិតប្រកប គឺជាអ្នកបង្កើតអ្នកដឹកនាំមិនមែនបង្កើតអ្នកដាល់តានទេការផ្តល់ឱកាសការជះផ្តល់ដំណ ্লাই ឲ្យអ្នកនៅជុំវិញខ្លួនគឺជារឿងសំខាន់ក្នុងការបង្កើតអ្នកដឹកនាំនឹងធ្វើឲ្យពួកគេអាចបញ្ចេញសមត្ថភាពរបស់ខ្លួនឯងបាន 6ມັນចរណែនកូនចៅមេដឹកនាំដែលខ្លាំងគឺມັນคล้ายកូនចៅទេគឺចង់ឃើញកូនចៅនឹងចម្រើននិងមានអនាគតល្អចេះបង្រៀនកូនចៅឲ្យប្រឹងអភិវឌ្ឍខ្លួនមានសមត្ថភាពគ្រប់ជ្រុងជ្រោយក្នុងការធ្វើកាយងារឲ្យបានល្អជួយអ្នកពុខ្យខ្លាចកូនចៅរបស់អ្នកល្អជួយអ្នកຮູ້បើកូនចៅរបស់អ្នកធ្វើកាយងារបានល្អក៏ proof គុណសមបត្តិរបស់អ្នកដែរ ទី7មានទំនប់ចិត្តមានទំនួលខុសត្រូវខ្ពស់លើខ្លួនឯងមិនដឹកនាំល្អមានទំនួលខុសត្រូវມັນទំលាក់កំហុសដាក់ខ្លួនចៅបើមានគុណសម្បត្តិມັນយកតែឯងគឺចិត្តຕົកជាគុណសម្បត្តិនៅក្នុងក្រុម 8សុកចិត្តឲ្យខ្លួនឯងរបੂមិនឲ្យកូនចៅលបបមេដឹកនាំដែលខ្លាំងបិទប្រកបមិនខ្លាចការលបបទ ույ តទៅវិញគាត់ខំប្រឹងរាប់រោមដោះស្រាយបញ្ហាលបបឲ្យកូនចៅមិនចង់ឲ្យកូនចៅខ្លួនលបបជាមួយខ្លួនឡើយអ្វីទាំងអស់នេះគឺជាទំនួលខុសត្រូវរបស់មេដឹកនាំដរ ទី9ស្មោះត្រង់នឹងខ្លួនឯងនឹងកូនចៅក្នុងន័យនេះគឺមេដឹកនាំអរមិនដែលក្បត់នឹងឧត្តមគតិខ្លួនឯងទេមិនដែលវាយប្រហារកូនចៅដើម្បីមុខមមងគោมันក្បត់កូនចៅខ្លួនឯងដើម្បីឋានៈបើមានសុកគឺរួមសុកបើមានទុកគឺរួមទុកជាមួយគ្នា ពីបបចេះសហការនឹងជួយគ្នាបើយើងចង់ទៅបានលឿនចូលដើមនៃឯងបើយើងចង់ទៅបានឆ្ងាយចូលដើមមិនគ្នាគ្នានេះគឺចង់រំលឹកយើងឲ្យចេះរួមរស់ជាក្រុមទើបអាចសម្រាប់កិច្ចការរួមបានល្អមេដឹកនាំល្អមិនមែនធ្វើការងារល្អតែម្នាក់ឯងទេឬក៏មិនមែនយកមុខមាត់តែឯងដែរគឺត្រូវចេះធ្វើការងារជាក្រុមឲ្យបានដូចចម្រើនទាំងអស់គ្នាដូច្នេះបើអ្នកគិតថាវីដេអូនេះល្អនិងមានប្រយោជន៍សម្រាប់អ្នកឬមនុស្សជុំវិញអ្នកកុំភ្លេច Share ទុកមើលថ្ងៃក្រោយទៀតសូមអរគុណ